ស្វាគមន៍ប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទស្វាគមន៍នៃការត្រឡប់មកជួបគ្នាបាទសារជាថ្មីម្ដងទៀតហើយបាទគណៈផងដែរខ្ញុំនឹងលើកយកបាទនៅអត្ថបទព័ត៌មានបាទដែលកំពុងតែមានការប្រួយបារម្ភមែនទែនបាទក៏ជាព័ត៌មានដំណឹងល្អមួយផងដែរបាទឯក្រុមចំណងជើងថាចិត្តបនណាអកញាដួងឆាយបរិច្ចាគបាទ100,000 ដុល្លារជួយសង្គ្រោះទៅដល់ពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់បាទគឺនៅថ្ងៃទី13ខែតុលាឆ្នាំ2020បាទអុកញ៉ាដួងឆាយនិងលោកជំទាវដេតម៉ាលីណាបាទព្រមទាំងបុតបានចូលរួមបរិច្ចាគបាទថវិកាផ្ទាល់ខ្លួនរហូតដល់100,000 ដុល្លារបាទអាមេរិកជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបាទនៃប្រជាណាចក្រកម្ពុជាដើម្បីជួយសង្គ្រោះបាទប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ជាមួយគ្នានោះដែរសម្ដេចតេជោហ៊ុនសែនក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋរក្សាសុវត្ថិភាពផ្ទាល់ខ្លួនក្រុមគ្រួសារជាពិសេសប្រជាពលរដ្ឋដែលស្ថិតនៅតំបន់កំពង់រងគ្រោះដោយសារទឹកជំនន់ត្រូវបាទជំលាស់រកទីទួលសុវត្ថិភាពសម្ដេចក៏បានថ្លែងអំណរអរគុណទៅដល់ក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធគ្រប់ជាន់ថ្នាក់ដែលបានយកចិត្តទុកដាក់សង្គ្រោះបងប្អូនប្រជាពលរដ្ឋបានទាំពេលវេលានិងសូមបន្តវិធានការចាំបាច់ញានានិងដឹកនាំកម្លាំងក្នុងការចេញទៅជួយសង្គ្រោះប្រជាពលរដ្ឋតាមភូមិសាស្ត្រដែលទទួលខុសត្រូវឲ្យបានទាំពេលវេលាដើម្បីទប់ស្កាត់និងគ្រោះទឹកជំនន់ព្រមទាំងកាត់បន្ថយឲ្យបានជាបានអតិបរមាណនៅការលំបាកនិងផលប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋនិងទ្រព្យសម្បត្តិនានានឹងសូមអរគុណទៅដល់សប្បុរសជននានាដែលបានចូលរួមឧបត្ថម្ភជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងរងគ្រោះដោយសារទឹកជំនន់នេះផងដែរបាទយើងឃើញថាបាទថ្ងៃនេះគឺលោកអុកញ៉ាបាទដួងឆាយនិងភរិយាបាទព្រមទាំងបុត្រគឺបានចូលរួមបាទជួយសង្គ្រោះបាទគឺផ្ដល់ថវិកានឹងបាទគឺ100,000 ដុល្លារផងដែរបាទក្នុងនោះក៏មានបាទសប្បុរសធម៌នានាក៏ដូចជាបាទលោកស្រីត្រីដាណាបាទបាទគឺបងស្រីអូនបាទគឺសម្រាប់ធម្មជាតិហ្នឹងបាទប្រិមិត្តគឺបានបរិច្ចាគបាទច្រើនមែនទែនបាទជាពិសេសក៏នៅមានសប្បុរសជនបាទនានាទៀតដើម្បីជួយបាទចូលរួមជួយសង្គ្រោះបាទដល់បានផ្ដល់ជាថវិកាដើម្បីជួយទៅដល់បងប្អូនកំពុងបាទតែជួបជាមួយនឹងបាទវិបត្តិបាទទឹកចំនួននេះផងដែរបាទអញ្ចឹងសូមប្រិមិត្តទាំងអស់គ្នាបាទកុំភ្លេចចូលរួមបាទចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទជារៀងរាល់ថ្ងៃយ៉ាងឆាប់រហ័សផងដែរបាទគណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅសារព័ត៌មានបាទក្រោយៗទៀតផងដែរ